ថ្ងៃនេះឆ្លៀតមកដកផ្កាធូលីបចោលបន្តិចពុកម៉ែបងប្អូនទាំងអស់គ្នាតាមពិតទៅផ្កាធូលីបនេះដោយសារតែខ្ញុំដាំអាកូនវាទូចទូចណាខ្ញុំស្មានតែវាដុះចេញមកមានផ្កាដែរចឹងទៅអញ្ចឹងខ្ញុំដាំមកនេះដុះមកវាអត់មានផ្កាទេមានតែអាមើមណាដែលមានមើមធំធំចឹងទៅបានវាមានផ្កាដល់តែពេលចឹងហើយយើងកុំទុកវាចានំតែខាតទេបើវាអត់មានផ្កាដដែលកុំទុកឲ្យវាដុះយើងដកវាចោលតែម្ដងទៅនេះនេះអានេះគឺផ្កាដែលវាអាមើមធំធំវាចេញមកគឺវាមានផ្កាបែបនឹងឯងដល់តែពេលនេះអាមើមទូចទូចហ្នឹងខ្ញុំចិត្តតែកប់កប់ទៅខ្ញុំស្មានតែវាដុះចេញមកវាមានផ្កាមានអីដែរដល់ពេលហើយទៅវាដុះចេញមកវាចេញតែស្លឹកមួយមួយបែបហ្នឹងមកក៏ខ្ញុំចាប់ដើមខ្ជិលទុកវាកុំឲ្យវាឆ្អៀតខ្ទឹមអីចឹងណាចឹងហើយខ្ញុំក៏ចាប់ដើមមកដកវាចោលទៅដោយសារតែខ្ញុំអត់មានកន្លែងដាំដល់ពេលចឹងហើយមានណាចន្លោះខ្ទឹមខ្ទឹមហ្នឹងក៏ឆ្លៀតដាក់ដាំវាសាកមើលឃើញលើវាដុះមកចេញផ្កាតែចុងក្រោយវាអត់ចេញផ្កាចឹងហើយខ្ញុំក៏សម្រេចចិត្តដកវាចោលទៅដើម្បីឲ្យខ្ទឹមយើងវាមានការលូតលាស់បានល្អផងដែរកន្លែងទីធ្លាផ្ទះខ្ញុំនេះវារៀងចៀតពេកដល់ពេលចឹងទៅខ្ញុំចង់ដាំផ្កាដាំអីចឹងទៅវាអត់មានកន្លែងដាំហ៎បើសិនជាដាក់ដាំផ្កាគឺអត់បានដាក់ដាំបន្លែទេដល់បើសិនជាដាំបន្លែអត់បានដាំផ្កាទេហើយដល់នឹកឃើញថាដំបូងថាអត់ដាំផ្កាទេតែនឹកឃើញអូស្ដាយវាចឹងណាហើយអត់មានពេលតនេឆ្នាំហ្នឹងអត់មានកម្រងថាតដើមមើលផ្កាជូលីបអីទេអញ្ចឹងហើយយើងអឺមានតដាំនៅផ្ទះអញ្ចឹងហើយក៏ឆ្លៀតដាក់ដាំវាជាមួយនឹងខ្ទឹមបជាតិបជាតិអញ្ចឹងទៅហើយដល់ពេលអាណាមានផ្កាអញ្ចឹងទៅវាដុះមកអញ្ចឹងទៅបជាតិបជាតិវាអញ្ចឹងទៅយើងគ្រាន់បានថតបានអីអញ្ចឹងណាខ្ជិលទៅមើលផ្កានៅកន្លែងឆ្ងាយចង់ទៅមើលដែរក៏ប៉ុន្តែឆ្នាំនេះរវល់បងប្អូនទាំងអស់គ្នារវល់ធ្វើស្រែធ្វើអីផងរៀបចំដីអីចឹងដល់ពេលអញ្ចឹងទៅក៏អត់បានទៅទេបញ្ញាប់ធ្វើដីនឹងឲ្យហើយក្រៃលោឆ្នាំក្រោយអីចឹងទៅខ្ញុំអាចបានធ្វើស្រែធ្វើចំការដល់ពេលអញ្ចឹងទៅក៏ដាក់ដាំនៅផ្ទះអញ្ចឹងទៅឲ្យកូនឃើញចេះតែចង់ដកណាបងប្អូនទាំងអស់គ្នាចាគាត់ឃើញផ្កាធូលីបហ្នឹងគាត់ចេះតែចង់ដកចេះតែប្រាប់កូនណាកុំដកណាហើយដល់អញ្ចឹងហើយខ្ញុំក៏អត់ទេទុកអាមើមមើមនេះហ្នឹងទៅកុំឲ្យថាមើលទៅឃើញវាស្អេកស្កះពេកតែមិនស្រួលទេកូនឃើញអូធូលីបធូលីបហ្នឹងដកខ្ទេចដកអាអាមានផ្កាណាអាអត់ផ្កានេះគាត់អត់ដកទេអញ្ចឹងហើយយើងមើលទៅឲ្យវាឃើញរៀងស្អាតផងក៏ខ្ញុំដកសម្រាប់ចិត្តថាដកវាចោលទៅឲ្យលើកក្រោយលើកក្រោយខ្ញុំឈប់ដាំវាដោយសារតែដឹងថាអាមើមវាទូចទូចហ្នឹងទោះបីដាំទៅក៏វាអត់មានប្រយោជន៍ដែរអឺវាដោះមកវាអត់មានចេញផ្កាផងវាចេញតែស្លឹកមួយមួយចឹងហើយយើងខ្ជិលទុកអឺដកវាកវត្តចោលទៅឆ្នាំក្រោយឈប់ដាំអាដល់ពេលដែលចង់ដាំគឺដាំអាមើមណាដែលធំធំហើយធូលីបនេះគឺខ្ញុំទិញវាតែម្ដងទេខ្ញុំដាំបានរហូតគ្រាន់តែថាពេលខ្លះទៅវាខូចអីចឹងទៅយើងអត់បានសល់មើមអីចឹងទេអញ្ចឹងហើយតើតែយើងអាចថាទិញបន្ថែមតិចតួចអីចឹងណាក៏ប៉ុន្តែបើទិញរៀងចើអស់ថ្លៃដែរហ្នឹងផ្កាធូលីបវាមើមតែប្រហែលមើមអស់ឡើងថ្លៃដែរចាហើយនេះខ្ញុំដកបានអស់ហើយបងប្អូនទាំងអស់គ្នាចានេះច្រើនដែរស្ដាយដែរមើមរៀងទៅទៅដែរក៏មិនតែអត់ចេញផ្កាមិនដឹងជាល្មិចតើតែអាមើមធំធំអញ្ចឹងណាអាមើមធំធំទិញគេស្ដាយលុយបងប្អូនទាំងអស់គ្នាថ្លៃផង។